ជំរាបសួរថ្ងៃនេះនាងខ្ញុំមានមុខម្ហូបលោកលាក់សិកូបែបថ្មីចាឆ្នៃជាអាហារសុខភាពយ៉ាងពិសេសណាមកជូនបងប្អូនណាចាមិនត្រឹមតែជាមុខម្ហូបលោកលាក់ដែលមានរសជាតិឆ្ងាញ់គឺមាននូវអត្ថប្រយោជន៍ចំពោះសុខភាពនិងរាងកាយរបស់យើងទៀតផងណាជាពិសេសគឺកូនរបស់នាងខ្ញុំចូលចិត្តញ៉ាំព្រោះជាលោកលាក់រូបមន្តពិសេសចាប្រសិនបើបងប្អូនណាចង់ដឹងថារូបមន្តនេះពិសេសបែបណាខ្លះសូមអញ្ជើញទស្សនាវិធីចម្អិនជាមួយនឹងខ្ញុំទាំងអស់គ្នាណាតែកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាបងប្អូនណានឹងបានទស្សនានៅមុខម្ហូបថ្មីប្លែកឆ្ងាញ់របស់នាងខ្ញុំជារៀងរាល់ថ្ងៃណាសម្រាប់គ្រឿងផ្សំថ្ងៃនេះគឺនាងខ្ញុំមានបង្គាចំនួនកន្លះគីឡូក្រាមចាមាននៅសាច់គោចំនួន3ខាំចាជាប្រភេទសាច់គោដែលផុយល្អសម្រាប់បន្លែវិញគឺនាងខ្ញុំមានដូចជាសាឡាត់ណាបងប្អូនចាមាននៅល្ពៅមាននៅពោតក្រហមជាមួយនឹងសណ្តែកជប៉ុនណាបងប្អូនចាហើយបន្ថែមជាមួយនឹងការ៉ុតក៏មាននៅត្រសក់ចុងក្រោយនេះគឺនាងខ្ញុំមាននៅកូនប៉េងប៉ោះចាគឺគេហៅប៉េងប៉ោះ cherry សម្រាប់បន្លែនេះដែរគឺបងប្អូនចង់បន្ថែមឬក៏បន្ថយទៅតាមចំណង់ចំណូលចិត្តណាចាសម្រាប់គ្រឿងផ្សំផ្សេងទៀតហ្នឹងគឺនាងខ្ញុំមានដូចជាសម្បកគៀវចាជាមួយនឹងអំបិលខ្នុរស្ករសទឹកស៊ីអ៊ីវចាជាមួយនឹងប្រេងខ្យងម្រេចជាមួយនឹងទឹកប៉េងប៉ោះចាបន្ថែមទឹកម្ទេសជាមួយនឹងម្សៅឆាសម្រាប់ល្ងនេះដែរគឺបងប្អូនចង់ដាក់ក៏បានឬក៏មិនដាក់ក៏បានដែរចាហើយក៏មាននៅស្លឹកខ្ទឹមមាននៅជីវ៉ាន់ស៊ុយចាពោតក៏ជួយយើងចងចាំមានផ្ទុកនូវថៃមីននិងវីតាមីន B អងច្រើនចាហើយមានសារធាតុជួយបង្កើនកម្លាំងការចងចាំរបស់យើងណាចាសម្រាប់ការ៉ុតគឺយើងកាត់ជាដុំតូចៗល្ពៅក៏ជាដុំតូចៗដូចគ្នាសម្រាប់សណ្តែកគឺយើងបេះយកតែគ្រាប់ចាត្រសក់ក៏ជាដុំតូចៗសម្រាប់បន្លែចុងក្រោយគឺប៉េងប៉ោះណាបងប្អូនចាបន្ទាប់មកគឺយើងដាក់ទឹកឲ្យពុះចាបន្ថែមជាមួយនឹងប្រេងឆាបន្តិចណាចាបន្ទាប់មកគឺយើងដាក់បន្លែចូលស្រុះប្រហែលជា1ទៅ2នាទីណាបងប្អូនដើម្បីឲ្យបន្លែរបស់យើងនឹងរាងឆ្អិនហើយទន់បន្តិចណាចាបន្ទាប់ពីស្រុះហើយគឺយើងស្រង់បន្លែរបស់យើងនឹងមកត្រាំជាមួយនឹងទឹកត្រជាក់សិនណាចាបន្ទាប់មកគឺយើងដាក់បង្គាចាដែលបានសម្អាតហូបផ្នែកខ្មៅចេញនិងបកសម្បកហើយនឹងចូលស្រុះឲ្យឆ្អិនបន្តិចណាបងប្អូនចាបន្ទាប់ពីស្រុះហើយគឺយើងយកទៅដាក់ត្រាំទឹកត្រជាក់គឺទឹកយើងធម្មតាដើម្បីបង្គារបស់យើងគឺស្រួយល្អចារួចហើយគឺយើងទុកបង្គាហ្នឹងទុកម្លាយសិនណាបងប្អូនចាបន្ទាប់មកគឺចាប់ផ្ដើមហាន់សាច់ណាបងប្អូនចាបន្ទាប់ពីហាន់ហើយគឺយើងត្រូវយកមកចិញ្ច្រាំឲ្យរាងម៉ត់បន្តិចសិនណាចាសម្រាប់មុខម្ហូបលោកលាក់ពិសេសរបស់នាងខ្ញុំថ្ងៃនេះគឺខុសប្លែកពីលោកលាក់ធម្មតាត្រង់ថាយើងយកសាច់គោនឹងមកហាន់រួចហើយធ្វើការចិញ្ច្រាំឲ្យម៉ត់បន្តិចទេបងប្អូនចាបន្ទាប់ពីចិញ្ច្រាំរាងម៉ត់បន្តិចហើយគឺយើងយកសាច់នេះបន្ថែមជាមួយនឹងគ្រឿងផ្សំណាហើយនាងខ្ញុំដាក់ទឹកស៊ីអ៊ីវចំនួន1ស្លាបព្រាបាយចាសម្រាប់ប្រេងខ្យងក៏1ស្លាបព្រាបាយដូចគ្នាចាជាមួយនឹងអំបិលខ្នុរចំនួនកន្លះស្លាបព្រាបាយចាបន្ថែមស្ករស1ស្លាបព្រាបាយបន្ថែមជាមួយនឹងម្រេចចុងស្លាបព្រាបាយចាបន្ថែមទឹកប៉េងប៉ោះ1ស្លាបព្រាបាយទឹកម្ទេសពាក់កណ្ដាលស្លាបព្រាបាយសម្រាប់ទឹកម្ទេសប្រសិនបងប្អូនចូលចិត្តញ៉ាំហឹរអាចដាក់ច្រើនណាចាបន្ទាប់មកគឺបន្ថែមម្សៅឆាចំនួនពាក់កណ្ដាលស្លាបព្រាបាយចាបន្ទាប់មកគឺយើងធ្វើការច្របល់សាច់ជាមួយនឹងគ្រឿងផ្សំហ្នឹងឲ្យចូលជាតិគ្នាបានល្អរួចហើយគឺយើងទុកមួយឡែកសិនណាចា ច
ចាបន្តមកទៀតគឺយើងដាក់ខ្ទះដាក់ប្រេងឆាឲ្យក្តៅចាបន្ទាប់ពីប្រេងឆារបស់យើងរៀងក្តៅហើយគឺយើងត្រូវបន្ថយភ្លើងឲ្យនៅតិចៗណាបងប្អូនចាបន្ទាប់មកគឺយើងដាក់សំបកគៀវហ្នឹងចូលបំពងឲ្យឡើងស្រួយបងប្អូនចាបន្ទាប់ពីយើងបំពងគៀវឲ្យស្រួយហើយគឺយើងទុកមួយឡែកសិនណាចាបន្តមកទៀតគឺយើងដាក់ខ្ទះដាក់ប្រេងឆាឲ្យក្តៅចាបន្ទាប់មកគឺដាក់ខ្ទឹមសចិញ្ច្រាំជាមួយនឹងគល់វ៉ាន់ស៊ុយចូលឆាឲ្យឈ្ងុយសិនណាចានៅពេលដែលខ្ទឹមរបស់យើងឈ្ងុយឈ្ងប់ហើយគឺយើងដាក់សាច់គោរបស់យើងហ្នឹងចាដែលបានលាយគ្រឿងផ្សំរួចហើយហ្នឹងចូលឆាណាសម្រាប់សាច់គោគឺយើងឆាមិនឲ្យឆ្អិនពេកទេណាបងប្អូនចាគឺយើងធ្វើការឆាឲ្យឆ្អិនបន្តិចបន្ថែមស្លឹកខ្ទឹមជាការស្រេចតែម្ដងណាចាឥឡូវនេះលោកលាក់សាច់គោចិញ្ច្រាំជាមួយនឹងសំបកគៀវរបស់នាងខ្ញុំគឺឆ្អិនរួចរាល់ហើយចារៀបចំដាក់ចានដើម្បីញ៉ាំជួបជុំគ្រួសារជាពិសេសគឺកូននាងខ្ញុំចូលចិត្តញ៉ាំខ្លាំងណាស់ចាជាមួយនឹងសាច់ដែលមានរសជាតិឆ្ងាញ់ចាញ៉ាំផ្ទាប់ជាមួយនឹងបន្លែចម្រុះពណ៌ចម្រុះវីតាមីនចាហើយជាពិសេសនោះរឹតតែឆ្ងាញ់ប្លែកនៅពេលដែលយើងបានញ៉ាំជាមួយនឹងសំបកគៀវបងប្អូនកុំភ្លេចសាកល្បងចម្អិនញ៉ាំទាំងអស់គ្នាណាបងប្អូនចាប្រសិនបងប្អូនមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូរបស់នាងខ្ញុំបានណាចាហើយប្រសិនបងប្អូនណាពេញចិត្តនៅវីដេអូរបស់នាងខ្ញុំកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel នាងខ្ញុំផងចាបងប្អូនបានជួបជាមួយនឹងអាដាជួបជាមួយនឹងរបបអាហារនិងចំណេះដឹងផ្នែកសុខភាពទៀតផងជាចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតណាជម្រាបលាអរគុណ